ំងឺមហារីកមាត់ស្បូនមានវិធីក្នុងការបង្ការយ៉ាងម៉េចដែរចាអឺតើតើមួយជំងឺមហារីកមាត់ស្បូនគឺជាប្រភេទជំងឺដែលយើងអាចធ្វើការបង្ការបានចាបានខ្ពស់តែម្ដងចាទីមួយគឺយើងអាចធ្វើការចាក់វ៉ាក់សាំងនៅលើក្មេងស្រីដែលមានអាយុចាប់ពី9ដល់14ឆ្នាំឡើងហ្នឹងឬក៏គាត់អាចចាក់យឺតជាងហ្នឹងតែបើសិនជាគាត់មិនទាន់មានដៃគូរួមភេទកាន់តែល្អប្រសិទ្ធភាពវាមានរហូតទៅដល់លើស 95% ផ្ទុយមកវិញបើសិនជាគាត់មានដៃគូរួមភេទហើយហើយគាត់ចង់ចាក់វ៉ាក់សាំងហ្នឹងគាត់អាចត្រូវតែរមមើលកោសិកាម៉ារីកហើយជាមួយនឹងមេរោគ HPV សិនបើសិនជាមានមិនមានការឆ្លងទេក៏គាត់អាចគាត់អាចទទួលការចាក់វ៉ាក់សាំងបានដែរគ្រាន់តែប្រសិទ្ធភាពសម្រាប់ស្ត្រីដែលមានដៃគូរួមភេទហើយជាទូទៅវាធ្លាក់ចុះត្រឹម 80% ទេចា៎ហើយមួយវិញទៀតនោះគឺតាក់ទងជាមួយនឹងការស្រាវជ្រាវរមើលកោសិកាមហារីកដែលយើងហៅថាបៀកមើលកោសិកាបៀកមើលកោសិកាហ្នឹងចាឥឡូវហ្នឹងគេពេញនិយមធ្វើស៊ីនប្រេបចាអញ្ចឹងនៅពេលណាដែលស្ត្រីដែលគាត់មានដៃគូរួមភេទហើយចាប់ពី1ឆ្នាំទៅ2ឆ្នាំឡើងលើគាត់ត្រូវតែរមើលកោសិកាមហារីកហ្នឹងឲ្យបានទៀងទាត់ចាបើសិនជាគាត់មើលត្រឹមតែកោសិកាមហារីកទេគឺគាត់គួរតែមើលរាល់1ឆ្នាំម្ដងចាប៉ុន្តែបើគាត់មើលកោសិកាមហារីកបូករួមទាំងរមើលស្រាវជ្រាវរមេរោគថែមទៀតបើសិនជាករណីដែលវាចេញមក negative អត់មានមេរោគឆ្លងកោសិកាមហារីកក៏មិនមានការវិវត្តទៅជាមហារីកអាហ្នឹងគាត់អាចស្រាវជ្រាវរមើលរាល់3ឆ្នាំម្ដងដែរចាអញ្ចឹងវិធីបង្ការអស់នេះបើសិនជាយើងធ្វើបានកាន់តែលឿនគឺយើងឱកាសនៃការរមើលស្រាវជ្រាវរមើលមហារីកមាត់ស្បូននោះបានកាន់តែឆាប់រហ័សអញ្ចឹងការព្យាបាលហ្នឹងក៏វាមានលក្ខណៈទី1មានភាពងាយស្រួលទី2ចំណាយតិចទី3ប្រសិទ្ធភាពនៃការព្យាបាលនោះក៏ខ្ពស់ដែរចា៎លោកស្រីបញ្ជាក់ដិតបានជំរាបមុននឹងថាស្ត្រីដែលគាត់មានដៃគូគាត់គួរតែមកពិនិត្យមើលរោគមើលកោសិកាក្នុងរយៈពេល1ឆ្នាំម្ដងចា៎ចា៎ចា៎ហើយដើម្បីបានជាត្រូវតែមើល1ឆ្នាំម្ដងចា៎ដោយសារតែប្រភេទមេរោគ HPV នឹងនៅពេលណាដែលឆ្លងទៅហើយជាទូទៅគឺវាអាចសងំនៅក្នុងខ្លួនយើងចាអញ្ចឹងមួយឆ្នាំដំបូងជួនកាលយើងអាចរមើលអត់ឃើញចាអាចរមើលឃើញនៅឆ្នាំបន្តជាទូទៅបើសិនជាវានៅក្នុងខ្លួនយើងហើយយើងមិនបានធ្វើការស្រាវជ្រាវទេក្នុងរយៈពេល15ឆ្នាំវានឹងវិវត្តចេញដល់ដំណាក់កាលមហារីកចាចាលោកស្រីបញ្ជាក់ដឹកតាក់តងទៅនឹងស្ត្រីដែលគាត់គួរតែចាក់នៅវ៉ាក់សាំងបង្ការនៅក្នុងប្រទេសកម្ពុជារបស់យើងវិញតើស្ត្រីគួរតែចាក់វ៉ាក់សាំងបង្ការនឹងក្នុងអាយុប៉ុន្មានដែរចាដោយសារតែវ៉ាក់សាំងនេះគេផលិតមកនាំចូលមកស្រុកខ្មែរយើងនេះមាន2ប្រភេទគឺមានពួកសេវរិចហើយជាមួយនឹងការដាស៊ីលអញ្ចឹងសេវរិចនឹងគឺជាវ៉ាក់សាំងដែលការពារមហារីកមាត់ស្បូនដែលប្រឆាំងនឹងមេរោគ2ធំធំគឺ16និង18អញ្ចឹងនិយាយពីអាយុចាក់គឺចាក់ដូចគ្នាចាមួយទៀតនោះគឺគេហៅវ៉ាក់សាំងGardasil ឈ្មោះ Gardasil ដែលមានការពារជំងឺមហារីកមាត់ស្បូននឹង2ប្រភេទហើយនឹងជំងឺ2ប្រភេទទៀតតាក់ទងជាមួយនឹងខ្មែរយើងហៅថាពងបែកនៅនឹងទ្វារចាជាទូទៅគឺគេតម្រូវឲ្យយើងចាក់បានចាប់ពីអាយុ9ទៅ14ឆ្នាំបើសិនជាក្មេងស្រីនឹងគាត់មិនទាន់មានដៃគូរួមភេទទេចាខ្ញុំជឿថានារីខ្មែរយើងឬក៏ក្មេងស្រីខ្មែរយើងប្រហែលជាអាយុប៉ុណ្ណឹងភាគច្រើនគឺមិនទាន់មានដៃគូរួមភេទទេអញ្ចឹងប្រសិទ្ធភាពរបស់គាត់នឹងគឺអាចការពារពីមហារីកមាត់ស្បូនរហូតទៅដល់98ឬក៏99%ឯណោះចាតែបើសិនជាគាត់លេតគាត់អត់បានទទួលព័ត៌មានហើយក្រោយមកទើបគាត់ចង់ចាប់អារម្មណ៍ចាស់
ឲ្យតែថាមិនធ្លាប់មានដៃគូរួមភេទគឺយើងមិនចាំបាច់មើលកោសិកាម៉ារីចទេគឺយើងអាចចាក់វ៉ាក់សាំងឲ្យគាត់តែម្ដងទោះបីគាត់អាយុច្រើនជាងនឹងក៏ដោយផ្ទុយមកវិញបើសិនជាគាត់មានដៃគូរួមភេទហើយយើងអត់សំដៅនៅលើថាតើតាស្វាមីបានយើងហៅជាដៃគូរួមភេទទេចាជួនកាលទៅគាត់មានជាសង្សារមានជាមានការរួមរយៈរួមភេទហ្នឹងគឺត្រូវតែក្រោយពីគាត់មានការរួមភេទនឹងហើយមួយឆ្នាំឬក៏2ឆ្នាំឡើងគាត់ត្រូវតែរស់មើលចាអញ្ចឹងបើសិនជារស់មើលទៅថាมันមានបញ្ហានឹងទេគាត់នៅតែអាចចាក់បាក់សាំងបានតែប្រសិទ្ធភាពវាជាទូទៅគឺយើង recommend ឲ្យចាក់ត្រឹមអាយុ25ទៅ30នេះទេចាចាលោកស្រីប្រចាំនេះតកតងទៅនឹងការចាក់បាក់សាំងបង្ការនៃជំងឺមហារីកមាត់ស្បូននេះផងដែរតើវាអាចមានប្រសិទ្ធភាពប្រហែលឆ្នាំដែរចំពោះក្មេងស្រីដែលគាត់ចាប់ពីអាយុ9ឆ្នាំដល់14ឆ្នាំនេះតើតើមួយនឹងវាក់សាំងនៃមហារីកមាត់ស្បូនប្រសិទ្ធភាពវាគឺមួយជីវិតតែម្ដងចាចាមួយជីវិតទោះបីអាយុប៉ុណ្ណាក៏ដោយគ្រាន់តែថាអាយុក្មេងប្រសិទ្ធភាពដែលអាចការពារបានវាខ្ពស់រហូតដល់ 97-98% ប៉ុន្តែបើសិនអាយុច្រើនជាងនឹងប្រសិទ្ធភាពវាថយជាងបន្តិចចឹងទៅចាប៉ុន្តែចំពោះស្ត្រីដែលគាត់មិនទាន់មានដៃគូក្នុងការរួមភេទគឺអត្រានៃការកើតជំងឺមហារីកមាត់ស្បូនគឺមិនមានទេមិនមានទេចាមិនមានទេតែថាដូចបានជាអាយុ9ឆ្នាំដល់14ឆ្នាំយើងត្រូវចាក់ចាអាយុប៉ុណ្ណឹងគឺជាអាយុដែលទី1គឺគាត់មិនទាន់មានដៃគូរួមភេទជាអាយុមួយដែលគេធ្វើការសិក្សាទៅវាតួលេខខ្ពស់ទី2ទៅគឺតាក់ទងជាមួយនឹង immunity របស់ក្មេងចាគឺប្រព័ន្ធភាពស្មរបស់ក្មេងដែលទទួលបានគឺអាយុប៉ុណ្ណឹងគឺចាក់ទៅវាទទួលបានខ្ពស់ជាងសម្រាប់ប្រសិទ្ធភាពនៃថ្នាំដែលចាក់ហ្នឹងចាអ្នកគ្រូលោកសេបចាំនៅតកតងទៅនឹងការចាក់វ៉ាក់សាំងនេះផងដែរតើយើងត្រូវចាក់រយៈពេលប្រហែលដងដែរសម្រាប់ការពារជំងឺមហារីកតកតងជាមួយនឹងschedule នៃការចាក់វ៉ាក់សាំងការពារមហារីកមាត់ស្បូនក្មេងស្រីដែលមានអាយុ9ទៅ14ឆ្នាំទាំងវ៉ាក់សាំង Severage ក៏ដូចជា Gardasil គឺយើងចាក់ពីរដងគឺខែទី1ជាមួយនឹង6ខែក្រោយចាចំណែកឯអាយុលើសពីនឹងគឺយើងចាក់3ដងគ្រាន់តែ Severage គឺគេចាក់នៅខែ0មានន័យថាថ្ងៃដែលចាក់ដំបូងហ្នឹងខែបន្ទាប់ទៀត1ខែនិង6ខែក្រោយចំណែកឯ Gardasil គឺចាក់នៅខែ0គឺថ្ងៃទី1នៃការចាក់2ខែក្រោយនិង6ខែក្រោយចាចាលោកសេវៀបនេះតកតងទៅនឹងវិធីនៃការព្យាបាលវិញតើជំងឺមហារីកមាត់ស្បូននេះមានវិធីក្នុងការព្យាបាលយ៉ាងណាដែរចាតកតងជាមួយនឹងវិធីព្យាបាលជំងឺមហារីកមាត់ស្បូនបើសិនជានៅពេលដែលយើងរមើលឃើញថាយើងមានជំងឺមហារីកមាត់ស្បូនហើយជាទូទៅវាអាចចូលដំណាក់កាលទី1ទី2ទី3ទី4អញ្ចឹងការព្យាបាលគឺប្រែប្រួលទៅតាមដំណាក់កាលដែរអញ្ចឹងខ្ញុំគ្រាន់តែនិយាយជារួមគឺការព្យាបាលសម្រាប់ជំងឺមហារីកមាត់ស្បូននេះគឺទី1អាចធ្វើការវះកាត់គឺយើងវះកាត់យកស្បូនចេញតែម្ដងចាទី2គឺតាក់ទងជាមួយនឹងការបាញ់កាំរស្មីចាក់ថ្នាំគីមីចាជាងយើងធ្វើ3ប្រភេទនេះនៅក្នុងការព្យាបាលហើយការព្យាបាលលំអិតហ្នឹងគឺតាក់ទងជាមួយនឹងកម្រិតដែលគេរកឃើញមួយមួយទៅតាមដំណាក់កាលដែលឃើញនឹងទៅចាជាទូទៅការព្យាបាលមហារីកមាត់ស្បូនចាប់ពីកម្រិតដែលមានការបាញ់កាំរស្មីក៏ដូចជាការប្រើថ្នាំគីមីហ្នឹងគឺយើងតែងតែធ្វើការបញ្ជូនអ្នកជំងឺទៅជួបគ្រូពេទ្យខាងឯកទេសខាងមហារីកទៅវិញចា៎ចា៎ចា៎អរគុណច្រើនលោកស្រីប្រចាំនៅក្នុងការផ្តល់បទសម្ភាសន៍ដល់សាព័ត៌មានអេឡិចត្រូនិកថ្មីៗសូមអរគុណ